ជំរាបសួរទស្សនិកជនដែលនិយមតាមដានទស្សនាសារព័ត៌មានអេឡិចត្រូនិកថ្មីថ្មីខ្ញុំបាទលឺលីមីងសូមនាំអារម្មណ៍ទស្សនិកជនទៅមើលថាតើកូវីដ19ផ្ដល់ឱកាសដូចម្តេចខ្លះដល់យុវជនម៉ាក់សេរីវុឌ្ឍក្នុងការចាប់ផ្ដើមអាជីវកម្មរបស់ខ្លួនយើងដឹងហើយថាបច្ចុប្បន្ននេះទន្ទឹមនឹងអាជីវកម្មជាច្រើនត្រូវបានបិទទ្វារដោយសារតែការរីត្បាតនៃជំងឺកូវីដ19កូមានអាជីវកម្មថ្មីថ្មីបានលេចជារូបរាងឡើងជាបន្តបន្ទាប់ ជាមួយគ្នានេះដែរក៏មានយុវជនម្នាក់មានឈ្មោះថា MV Studio ដែលបម្រើទៅលើសេវាកម្មផលិតរូបភាពនិងវីដេអូសម្រាប់អាជីវកម្ម online និស្សិតឆ្នាំទី 2 រូបនេះបានជំនះឪពុកម្ដាយក្នុងការចាប់យកឱកាសបង្កើតអាជីវកម្មដែលខ្លួនស្រឡាញ់អស់រយៈយូរមកហើយហើយរឿងដែលស្ដាប់ហ្នឹងខ្ញុំចាប់ដើមស្គាល់ខ្លួនឯងថាខ្ញុំស្រឡាញ់រូបភាពពេលខ្ញុំមានឆន្ទៈទី 2ចង់ឆ្នាំទៀតហើយចិត្តប្រឡងទៀត ពេលហ្នឹងខ្ញុំដើរថតរូបច្រើនហើយទុកពេលខ្លះទុកហ៊ានចោលអញ្ចឹងដើរទុកថតរូបលេងថតរូបទេសភាពថតរូបអីហើយដើរលេងច្រើនតែខ្ញុំដឹងថាខ្ញុំស្រឡាញ់រូបភាពស្រឡាញ់ការថតរូបហើយបន្ទាប់មកពេលចូលឆ្នាំទី 1 បញ្ចប់ពេលបញ្ចប់ទី 12ហើយចូលឆ្នាំទី 1អញ្ចឹងខ្ញុំក៏ស្វែងរកអ្វីដែលយើងចូលចិត្តខ្លាំងបំផុតណាដោយសារតែពេលហ្នឹងយើងស្ទើររវាងរូបភាពហើយក្រាហ្វិក design ដែលគឺជាទីសាយនឺនឹងអញ្ចឹងទៅក៏វលន្តៀរធ្វើការងារស្ម័គ្រចិត្តទៅអ៊ីនធឺនហាត់ការងារអញ្ចឹងអញ្ចឹងក៏ចាប់ដើមសុំប៉ាវាស្ទូឌីយោហើយមុនដំបូងក៏ប៉ាអាចទៅផតដែរយើងថតរូបថតអីអញ្ចឹងគាត់ចាប់ថាវាថតរូបដូចជាជាងថតរូបធម្មតាអញ្ចឹងតែឥឡូវគាត់រៀងយល់ដឹងច្រើនពីយ៉ាងថតរូបហើយមេឌីយ៉ាសាំទីងហ្នឹងគាត់ចិត្តឡើងដែរដល់សត្វតែយើងចូលចិត្តហើយយើងបាទយល់នឹងច្រើនដែរ ចឹងក៏ស្ដាប់វាលីងម្ដងតិចតិចទិញជើងថតទិញកាមេរ៉ាទិញឡានហើយបន្តមកក៏ទិញបេកក្រោមហើយក៏ទិញគ្រឿងសម្រាប់ដាក់ក្នុងសូយូដែរត្បិតថាការបង្កើតអាជីវកម្មនេះឡើងដោយក្តីស្រឡាញ់ហើយបច្ចុប្បន្នទទួលបានការគ្រប់គ្រងពីឪពុកម្ដាយក៏ប៉ុន្មានប៉ុន្តែយុវជនរូបនេះក៏ទាមទារពេលវេលាអភិវឌ្ឍនិងស្វែងយល់បន្ថែមអំពីអាជីវកម្មរបស់ខ្លួនដើម្បីទទួលបានភាពជោគជ័យនាថ្ងៃអនាគតបើនិយាយពីជោគជ័យ អត់តន់ដល់ជោគជ័យអត់ទេប៉ុន្តែយើងធ្វើមកធ្វើចេញពីការស្រឡាញ់ណាព្រោះនិយាយទៅស្វែងយល់ពីខ្លួនឯងពីឆ្នាំមួយរបបទៅខាងខ្លួនឯងស្រឡាញ់អីស្រឡាញ់អីហ្នឹងហើយអញ្ចឹងកូនខ្ញុំក៏មានទៅតាមអនឡាញនិងការស្រឡាញ់ហើយនិងការរៀនរងឯងដែរគឺ ជាមួយនឹងដំណើរការអាជីវកម្មនេះលោកម៉ាសរីវុឌ្ឍក៏កំពុងមានញឹកក្នុងការរៀនសូត្រនិងការងារស្ម័គ្រចិត្តជាច្រើនផងដែរប៉ុន្តែនិស្សិតឆ្នាំទី 2ផ្នែក ហើយបើយើងសាកពីពេលហ្នឹងអាចថាយើងមិនជោគជ័យឥឡូវទេសាកឥឡូវក៏មិនជោគជ័យឥឡូវដែរសាកតែយើងត្រូវការពេលច្រើនដើម្បីរៀនសូត្រឲ្យបានដូចពួកជំនួងដែរហ្នឹងហើយបើតាមលោកសេរីវុឌ្ឍការបង្កើតអាជីវកម្មដែលបម្រើលើសេវាកម្មថតរូបនិងផលិតវីដេអូសម្រាប់អាជីវកម្មអនឡាញនេះក៏មានការចូលរួមពីមិត្តភ័ក្ដិរួមសាលារបស់លោកសេរីវុឌ្ឍ3នាក់ទៀតផងដែរខ្ញុំបាទលីលីមីងសារព័ត៌មានថ្មីថ្មី Catching Beat